ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើជ្រក់ល្ហុងដែលយើងអាចយកទៅញ៉ាំជាមួយនឹងនំប៉័ងសាច់អាំងឬក៏សាច់ចៀនគ្រប់ប្រភេទជ្រក់នេះនៅពេលដែលយើងធ្វើឲ្យភ្លាមគឺយើងអាចយកមកញ៉ាំភ្លាមបានតែម្ដងតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើជ្រក់ល្ហុងឥឡូវនេះយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកខ្ទឹមក្រហមចំនួន1មើមមកបកសំបកចេញឲ្យស្អាតបកសំបករួចគឺយើងត្រូវយកខ្ទឹមក្រហមនោះមកហាន់ជាបន្ទះស្ដើងខ្ទឹមក្រហមចំនួន1មើមនេះនៅពេលដែលហាន់ជាបន្ទះស្ដើងរួចគឺមានទម្ងន់ចំនួន10ក្រាមចំណែកឯខ្ទឹមសវិញគឺយើងប្រើចំនួន1មើមដូចគ្នាដែលមានទម្ងន់20ក្រាមនៅពេលដែលយើងហាន់រួចឥឡូវនេះខ្ទឹមសនិងខ្ទឹមក្រហមគឺត្រៀមបានរួចរាល់ហើយអញ្ចឹងគឺយើងអាចនាំគ្នាមកធ្វើទឹកជ្រក់បានជាដំបូងគឺយើងត្រូវដាក់ស្ករអំពៅចំនួន6ស្លាបព្រាបាយឬក៏ស្មើនឹង80ក្រាមម្សៅស៊ុបមាន់ចំនួនកន្លះស្លាបព្រាកាហ្វេទឹកស្អាតចំនួន8ស្លាបព្រាបាយទឹកត្រី6ស្លាបព្រាបាយទឹកខ្មេះចំនួន7ស្លាបព្រាបាយចាក់ចូលអស់ហើយគឺយើងត្រូវកូរស្ករនិងម្សៅស៊ុបឲ្យរលាយសព្វនៅក្នុងទឹកនោះបន្តមកទៀតគឺយើងនឹងយកខ្ទឹមក្រហមខ្ទឹមសចាក់ចូលទៅក្នុងទឹកដែលយើងបានលាយគ្នារួចអំបាញ់មិញហ្នឹងដាក់ខ្ទឹមសនិងខ្ទឹមក្រហមរួចគឺយើងនឹងច្របល់វាឲ្យវាចូលគ្នាបានសព្វល្អម្ដងទៀតគឺយើងអាចទុកវាមួយឡែកសិនឥឡូវនេះគឺយើងនាំគ្នាមកត្រៀមផ្នែកបន្លែវិញម្ដងជាដំបូងគឺយើងត្រូវយកត្រសក់ចំនួន8អោនកន្លះឬក៏ស្មើនឹង2ខាំកន្លះមកកាត់ជា3កំណាត់រួចហើយគឺយើងនឹងហាន់វាជាចំណិតស្ដើងល្មមបន្ទាប់មកទៀតគឺយើងនឹងយកការ៉ុតចំនួន7អោនឬក៏ស្មើនឹង2ខាំមកចិតសំបកចេញឲ្យស្អាតរួចហើយយកវាមកឈូសជាសរសៃតូចឥឡូវនេះការ៉ុតរបស់យើងគឺត្រៀមបានរួចរាល់ហើយជំហានបន្ទាប់គឺយើងនឹងយកផ្លែល្ហុងខ្ចីចំនួន1ផ្លែមកចិតសំបកចេញឲ្យស្អាតក្រោយមកទៀតគឺយើងនឹងយកផ្លែល្ហុងនោះមកពុះជា2និងឆ្កឹះគ្រាប់ចេញឆ្កឹះគ្រាប់រួចរាល់ហើយគឺយើងត្រូវយកវាទៅលាងទឹកបន្ទាប់មកគឺយើងនឹងយកវាមកឈូសជាសរសៃតូចដូចការ៉ុតដែរល្ហុងខ្ចីនៅពេលដែលឈូសហើយរួចរាល់បែបនេះគឺមានទម្ងន់ 1.2 ផោនឬក៏ស្មើនឹង5ខាំកន្លះជំហានបន្ទាប់គឺយើងនឹងយកការ៉ុតដែលបានឈូសរួចល្ហុងដែលបានឈូសរួចនឹងមកច្របាច់ជាមួយនឹងអំបិលដើម្បីឲ្យសាច់របស់វាឡើងទន់បន្តិចហើយនឹងអស់ជាតិជ័រផងដែរដូច្នេះអំបិលដែលយើងត្រូវយកមកប្រើគឺមានចំនួន1ស្លាបព្រាបាយពេញដាក់អំបិលចូលរួចគឺយើងត្រូវច្របាច់ល្ហុងការ៉ុតជាមួយនឹងអំបិលនោះរហូតដល់វាចេញទឹកនិងសាច់របស់វាឡើងទន់នៅពេលនេះល្ហុងហើយនិងការ៉ុតគឺបានទន់ហើយអញ្ចឹងបងប្អូនត្រូវពូតទឹកអំបិលនោះចេញវិញក្រោយពីបានពូតទឹកអំបិលចេញអស់បងប្អូនត្រូវយកល្ហុងនិងការ៉ុតនោះមកលាងជាមួយនឹងទឹកធម្មតាចំនួន2ដងទៀតហើយនៅក្នុងការលាងសម្អាតម្ដងបងប្អូនក៏ត្រូវពូតទឹកចេញឲ្យអស់ដូចគ្នាឥឡូវនេះល្ហុងហើយនិងការ៉ុតរបស់យើងគឺត្រៀមបានរួចរាល់ហើយអញ្ចឹងគឺយើងអាចយកវាមកលាយជាមួយនឹងទឹកជ្រក់បានដោយដាក់ល្ហុងជាមួយនឹងការ៉ុតដែលយើងបានសម្អាតរួចនឹងចូលទៅក្នុងចានធំបន្ទាប់មកគឺជាត្រសក់ក្រោយមកគឺយើងត្រូវយកទឹកជ្រក់ដែលយើងបានត្រៀមតាំងពីដំបូងនឹងមកច្របល់បន្តិចរួចហើយចាក់ចូលទៅប
បន្ទាប់មកបងប្អូនអាចច្របល់ទឹកជ្រក់ជាមួយបន្លែនោះរហូតដល់វាចូលជាតិគ្នាបានល្អនៅពេលនេះជ្រក់របស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងបងប្អូនអាចយកវាមកពិសាភ្លាមៗបានតែប្រសិនបើបងប្អូនចង់ឲ្យរសជាតិរបស់វាមុតជាងនេះបន្តិចគឺបងប្អូនអាចរក្សាវាទុកនៅក្នុងទូទឹកកកប្រហែលជា1ម៉ោងទៅ2ម៉ោងសិនក៏បានដូចគ្នាចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា